អឺឈប់អាអាឡសិន តាលុ កញ្ញានៅកញ្ញាល្មមត្មង ទៅចាច់បោកខ្មោចខ្មោចណាចេះស៊ីតរៀននោះ សងទៅរៀនអញវិញភ្លាម សលេងស្អីនោះ អើយកទៅវើយចាំបានឲ្យលុយថៃ ខ្ញុំមិនយកទេអ្នកគ្រូ ទៅណាយាយមួយអានไหม ខ្ញុំអ្នកនិយាយ សពរួអត់ត្រូវគ្រប់ ពីកាតែរុំស្ដៅចិត្តស្លូតបូនស្មោះរៀបផ្សាមិនដែរចេះក្បត់បោកប្រាណា មានតែអានុបោកចិត្តអញ ញ៉ាំហើយមកពីណានោះ ខ្ញុំមកពីទិញនំស្អីថៃយ៉ាង មកថៃស៊ីអអត់ អឺអ៊ំអត់តែខ្ញុំចេះណា អាក្លោស៊ីសអាស៊ីហូ អឺហីក៏អត់ល្វម្លេះឃើញគេស៊ីនំបានហ្នឹង ហើយចាំមើលអាមិនឲ្យដៃវិញឯង ហីអ្នកគ្រូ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 មានដៃតូចខ្ញុំវិញហើយមែន ហេយាយអត់តែម៉េចអានទិញមកថ្លៃណា ជីយ៉តែប៉ុណ្ណឹងខ្ញុំមានដៃពីរដូចគេវិញហើយពីណាដៃនោះអ្នកគ្រូ អើទៅកុយឲ្យចាំបានដាក់ឲ្យ អ្នកគ្រូពេទ្យខ្ញុំសប្បាយចិត្តខ្ញុំមិននឹកស្មានថាខ្ញុំមានដៃវិញ ណែកញ្ញាទ្រាំបានដៃនឹងមកអាចប្រវាក់អីណា នេះកុំនិយាយច្រើនពេកអ្នកគ្រូពេទ្យឲ្យលឿនលឿនមកអាំងខ្ញុំយកដៃទៅអួតគេ អឺអឺឈប់អាអាឡសិន តាលុ កញ្ញានៅកញ្ញាល្មមត្មង ហីអ្នកគ្រូយកដៃស្អីមកដាក់ឲ្យខ្ញុំហ្នឹង ហ៊ីមីបយកដៃតុក្កតាអានខំរបានណា អូយណែណែណែខ្ញុំដាក់ខ្ញុំអីទុកដាក់ខ្លួនឯងទៅមកអញខំតអូល្មយក បើហែងមិនដាក់ហងអានទៅថយ ហីអាមិនប្រាប់ថាមិនយកយកកុំមកធ្វើស្អី អានក៏មិនដឹងទៅថយដែរកញ្ញាណា ហឹមអើអើមកកូនអញអាយុខ្លីមែនខ្ញុំនឹកឲ្យឯងដល់ហើយនេះហឹមមិនសុខសុខមួយបាចឹង ឪក៏នឹកកូនឯងដែរ អូយអើអើមេអញអត់ទៅចាប់ជាអញ្ចឹងមករកខ្ញុំធ្វើអី អញឃ្លានទៅរៀនទិញឲ្យអញស៊ីផង អូយអើអើកុំឡងខ្ញុំចាប់សាយខ្ញុំទិញឲ្យអើយខ្ញុំខ្លាចហើយ អូមភ្លេច2គីឡូវើយ